រៀបត្រៀមកិច្ចការនេះប៉ាប៉ាខ្ញុំនេះបងពៅទៀតហើយយើងរៀបចំទៅ ចំការ ចំការដើម្បីទៅលួចបេះស្វាយគេអីណាកូនកំមុំមួយទៀតហ៎អត់ដល់ចុះមកខ្ញុំត្រៀមរួចជាស្រេចក្នុងការលួចបេះស្វាយគេ ទៅ ទើហើយការបើកឡានទៅបានតែការនៅចុងផ្លូវតែការចូលទៅក្នុងតែផ្លូវស្អាតលោកកូនកំមុំពីរនាក់ជីពីមុខអានោះអាបងហ្នឹងវាកំមុំកាត់កាត់ទេអាហ្នឹងតែបើកូនពៅអាហ្នឹងគេកំមុំគេជាប់អាបងហ្នឹងវាហាងវាកាត់កំមុំតិចកាត់កន្លោះតិចបាក់ដែរហ្នឹងហើយថ្ងៃហ្នឹងឃើញជិះម៉ូតូមួយគ្នាគាត់ថាថ្ងៃហ្នឹងវាជាថ្ងៃមួយដែលមិនស្ទុំមិនឃើញអត់មិនស្ទុំគឺថាថ្ងៃហ្នឹងវាត្រូវគ្នាម្ដងវាបាក់និយាយចូលគ្នាម្ដងវាដូចឃើញមុខគ្នាអត់បានណាបងប្អូនខ្ញុំស្រឡាញ់គ្នាឃើញមុខគ្នាអត់បានណាអូទៅថ្លឹងគីឡូឡើងសង្វៀនណាអាមើមើថ្ងៃហ្នឹងគេខុបផលថ្ងៃហ្នឹងមុននឹងគេបានចេញមកហ្នឹងអាកំមុំក្រោយហ្នឹងវារាំងអន់ចិត្តអាកំមុំមុខវាបដើមួកតែពេលឥឡូវវាទៅប្រើមួកបានមួយទៀតឥឡូវវាត្រូវគ្នាបងប្អូនឥឡូវត្រូវគ្នាមកជិះម៉ូតូមួយគ្នាហើយអាមុខមកខ្លួនវាជិះវាធ្វើតូចតូចបាទអញ្ចឹងមិនថាអាហ្នឹងវាកំមុំដូចកាត់កាត់ណាដូចកន្លោះកាត់កំមុំមិនចង្កឹងវាដែរហើយចាំមើលទៀតអកន្លែងចាំមើលមកអាកំមុំកាត់កាត់ហ្នឹងអាកំមុំកាត់កន្លោះហ្នឹងនេះឃើញដបូលរោងសសហ្នឹងគឺរោងមកខ្ញុំហើយនៅក្នុងវិការវិការហើយវាមិនធំទេមករស់មករស់ស្រែស្រះចំត្រីនេះម៉ែខ្ញុំចំត្រីច្រើនណាទុក ក៏ឃើញថា ពុតគង់នេះមន់មន់វាមិនច្រើនទេមន់មកកូនមកលេងម្ដងខ្លាញ់ច្រើនបន្តិចហើយនេះជាការឈូកនេះជាការឈូកនេះកូនពៅនេះកូនកំមុំមួយទៀត ឬមកទៅការស្វែងទៅ នេះកូនកំមុំនេះនេះកូនកំមុំហើយខ្ញុំមកតាមបានបត់ចូលហ្នឹងថាទៅកូនពៅវាតាមបានបើកលបងខ្ញុំចូលមិញចាស់ផ្ទះចាស់ផ្ទះធំមកតាមបើកទ្វារចូលអញ្ចឹងខ្ញុំត្រូវជីកចុះជីកឡើងសិនវិញទៅបើក អស់លបងបើកលបងទៀតចង់រួចទៀតតែលបងអស័យអើយធ្វើមុខហ្នឹងហើយនេះមន់បោះដៃខ្ញុំនេះដើមទឹកដោះនេះអស់ធំប៉ុណ្ណឹងហើយព្រោះដាំមិនតិចឆ្នាំទេតែវាអស់ធំប៉ុណ្ណឹងវាក្រិនហើយអើយ ដល់ហើយ ដល់ហើយអូមួយទៀតខ្ញុំភ្លេចឲ្យបងប្អូនអ្នកគ្នាមើលសោមតោតសដេះវិសាសោមតោចាក់ណាក៏បានដែរនេះដើមសៃអីគេអូត្ពាំងត្ពាំងណានអីណានេះសៃផ្អែមនេះសៃផ្អែមនេះអូដើម7កាប់ចោលដែរអូអត់បានមកយូរ7កាប់ចោលហើយហើយនោះទឹកតាក់នេះមាននេះកោពេលឃើញម្ចាស់មកវាមានការក្តៅយឺខ្លាំងអញ្ចឹងត្រូវដឹកវានោះមានចេញផ្កាហើយដាំតិចតួចជុំវិញរោងគ្រាន់តែហូបឥឡូវមានទឹកមានផ្កាកាលមុនពេលខ្ញុំមកលើកមុនមានក្តឹបតែប៉ុន្តែមាននេះវាអត់ចង់ឲ្យខ្ញុំបានភ្លក់ផ្លែវាហ្មងវាមានពេលខ្ញុំមកវាមានតែពេលក្តឹបហើយនិងពេលផ្កាសៃចេកណាត់ហើយកន្លោះក៏កំមុំហ៎ហ៎កន្លោះក៏កំមុំឥឡូវកាត់កន្លោះច្រើនហើយថាមានស្នេហាមានអីមើលសួរកូនពៅវិញថាអាហ្នឹងវាកន្លោះកំមុំកូនពៅអាហ្នឹងវាកន្លោះក៏កំមុំ ដឹង ហ៎ ដឹងទេ ចឹង អត់ដឹងវាមានស្នេហាអត់ មាន មានអញ្ចឹងវាស្រឡាញ់ដូចគ្នាអាចេកហ្នឹងឯងក៏ សាស្រី សង្សារស្អីអញ្ចឹងមកនេះវាកន្លះអញ្ចឹងណា ទេ ឡើយយកគោមកឲ្យទឹកសិនម៉ែនោះដឹកវាអត់ដល់កន្លែងទឹកគឺវានៅស៊ីសិនហើយបងប្អូនណាចង់មកបេះឈូកនោះច្រើនមានផ្កាមានអីមានផ្លែផ្កាច្រើនផ្លែក៏មានដែរខ្ញុំឃើញបងប្អូនឃើញទេផ្លែវាបងប្អូនទាំងអស់គ្នានេះកន្លែងអនុស្សាវរីយ៍កាលមុនខ្ញុំមកពេលប្រហែលជា2ឆ្នាំ3ឆ្នាំមុនខ្ញុំមកនៅហ្នឹងពេលហ្នឹងគឺមានទឹកហូរលើនេះហូរចំហ្នឹងខ្ញុំចូលចិត្តដេកលេងនៅនេះពេលទឹកហូរខ្ញុំដេកត្រង់ទឹកហ្នឹងតែឥឡូវទឹកវាលេងហូរតាមហ្នឹងឯងតទៅខែប្រសាវាហូរតាមហ្នឹងមុនខ្ញុំដេកលេងនៅតាមហ្នឹងពេលភ្លៀងពេលវាហូរចុះទៅគឺវាស្អាតមែនតើហ្នឹងហើយបងប្អូនមើលកូនត្រីហ្នឹងគេហៅថាទឹកត្រជាក់ត្រីកុំហ្នឹងហ្នឹងហើយគេហៅថាទឹកត្រជាក់ត្រីកុំហ្នឹងនោះប៉ារបស់ខ្ញុំមកខ្ញុំទៅមកដល់អូទៅមកដល់ក៏ទៅមកដល់មិញប៉ាខ្ញុំអូឡើយខ្ញុំគាត់ថាខ្ញុំគាត់ទៅមើលចការព្រោះខ្ញុំទិញដីចការអត់ដែរស្គាល់ម្ចាស់ដីអត់ដែរស្គាល់ចការបែរមុខទៅណាសោះនេះក្រោមមានជាក់ស្រួល បងអូនស្ពានទៅចំការទៅហើយទៅហើយទៅហើយ នេះចការគេទេ អានេះជាការគេទេ អូនជីតាមណា ទៅខ្វាំង អូហោះហោះ ហាម៉ែ វិញក៏ត្រង់ស្ដាំក៏ត្រង់ ហ៎ស្ដាំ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 ដល់ហ៎ដល់ហើយបងអូននេះ មើលមើលឡើងអត់តហ្នឹងហើយមកដល់ចការហើយនេះកូនពឹកហើយកូនក្រមុំនេះវាអត់ងំទេវាស្គាល់ច្បាស់ដែរតែវានៅមួយដែរដូចខ្ញុំនិយាយតាំងដើមអញ្ចឹងវារាំងអាសាបន្តិចហើយហ្នឹងហើយនេះកូនពៅនាំមកបេះផ្លែស្វាយចន្ទីដើម្បីញ៉ាំអត់មានក្របលក់ទេ មកតាអត់ចាំនេះមករងនេះមានតាមកតា ឆ្ងាញ់អត់លក់នៅនេះគឺអ្នករស្វាយនេះនៅក្នុងចការនៅសល់តែប្រហែលដើមហ្នឹងទេមិនសាក់ដួលទាំងហើយណាបងប្អូនអរគ្នាយើងកំពុងតែដើរទៅចាំមើលថារោងហ្នឹងវាស្ប្រាយខ្ញុំមែនតើរោងខ្ញុំសាក់រួន អេមមអត់អីដែរគេជីកបកលហនវាត្រេតយើងតម្រង់បានអីទេរួនខាងក្រោមកើខាងលើនេះសបករីវាសក់ហើយខ្ញុំអត់មានស្វាយច្រើនទេគឺមានតែតិចតួច ហើយកំពុងតែមានកម្រងចង់ដាំថែមទៀតរសជាតិម៉េចរសជាតិបាញ់ថ្នាំហើយនៅ ដឹងបងបាញ់ហើយខំមកញ៉ាំញ៉ាំទៅ យ៉ាង ទៅខ្វល់ស្វាយ អានេះទៅមើលលើរោងនេះយើងរើសអស់ហើយវាចុងដៃចុងអីវាអត់នៅសល់ទេនេះវាក្រៀមអស់ហើយនោះរោងមើលគេឡើង មានបានតែមានអីហ៎ ចាស់ចាស់រោងនេះឡើងលើរោង មកតាលើ កូនពៅហ៊ានឡើងប៉ុន្តែហ៊ានឡើងលើណាហ៊ានឡើងចរា ហើយវិញ មកមកគេបានជាគេធ្វើ បងខំជាងមកត ប៉ុន្តែអាជាតិហ្នឹងមិនមែនទិញឲ្យវាអត់មានហេតុផលទេទិញដើម្បីឲ្យវាប្រឹងរៀនវាកាន់តែប៉កែវាប៉កែស្រាប់ហើយឲ្យប្រឹងថែមទៀត កាយលុះ ហើយឲ្យវាប៉កែកាន់តែប៉កែទៀតយ៉ាចឹងទៅឲ្យវាមានអារម្មណ៍វាប្រឹងរៀនណាទូរស័ព្ទទិញឲ្យហើយហើយឥឡូវជានទៀតហេតុតែកូនពៅ តិចទៀតខ្សែដៃ តិចទៀតអាថ្ងៃហ្នឹងថាទិញខ្សែដៃដែរប៉ុន្តែថាឥឡូវសំលុយសិនទុកទិញឥដ្ឋធ្វើលបងឥឡូវមើលស្វែងសំលុយឥដ្ឋធ្វើលបងឥឡូវមកយកម៉ូតូពីរនាក់កូនកំមុំយកម៉ូតូសិនក៏គាត់ដើរទៅមុនហើយចេញតាមច្រកមួយទៀតមើលដីមួយជុំតែម្ដងរៀបចំចេញដំណើរទៅវិញព្រៃធ្វើលបងព្រៃទៅប្រុស អូយអត់ដែរ គេឥឡូវយើងទៅផ្ទះវិញហើយ bye bye.